គាត់រត់មកការពារគាត់មិនឲ្យយើងថតរូបនេះឥឡូវហ្នឹងឈរលើដីខ្មែរសោះនេះអេលោកម្ចាស់ខ្ញុំមិនបានយកប៉ោះទៅវាយណាលោកឈរលើដីខ្មែរសោះគាត់ទៅថតរូបមកសិលឹកពីសិលឹកមកហាមយើងលោកម្ចាស់ខ្ញុំធ្លាប់តែឃើញខ្មែរហាមយួនតែជាខ្មែរហាមខ្មែរនេះជារស្មីគាត់តែចង់មើលជារស្មីហ្នឹងមិនទឹកដីព្រំដែនហ្នឹងមិនណាបានចង់មកគាត់ចង់មកដើម្បីថតរូបបានព្រំដែនស្អីហ្នឹងព្រំដែនខ្មែរតើអីការពារខ្មែរឬក៏ប៉ាការពារយួនលើហ្នឹងពូយួនណាខ្ញុំមកខែតែពូខ្មែរហើយនេះដីខ្មែរយើងគ្រាន់តែខ្ញុំខ្មែរខ្ញុំមានអតញ្ញាណបានខ្មែរតើមិនខ្ញុំមិនអាចឈរលើដីខ្មែរឈរថតរូបបានឥឡូវខ្ញុំសួរគាត់ថតរូបមកសិលឹកគាត់ឲ្យថតអឺឥឡូវបើចូលដល់អញ្ចឹងឈរថតដបងខ្ញុំអត់ចង់នេះណាខ្ញុំខំថតសិលឹកមកសិលឹកពីសិលឹកទៅខ្ញុំចង់មើលទឹកដីខ្ញុំទៅមែនទេពូខ្ញុំខំថតខ្ញុំចង់ដឹងថាព្រំដែនខ្មែរនៅណាហើយដល់ពេលពូមកដល់ខ្វាត់ខ្ញុំអញ្ចឹងខ្ញុំភ្ញាក់តើនឹងទេហើយខ្ញុំមកខំមកថតប៉ណ្ណឹងអត់បានអូយមិនចាំហេតុអីក៏បងដែលជាសមត្ថកិច្ចមួយដល់ឃើញពលរដ្ឋខ្លួនឯងបងខ្លាចដល់ថ្នាក់ហ្នឹងសូមបងបកស្រាយតិចមើលបងជាសមត្ថកិច្ចការពារទឹកដីខ្ញុំជាពលរដ្ឋចាក់ទឹកដីគាត់នឹងមកមើលទឹកដីមិនបានហើយខ្លាចគាត់នឹងសុំឲ្យថតបន្តិចណាអើយចាប់ហ្មងខ្ញុំទៅពេលពូធ្វើអញ្ចឹងហួសហេតុពេកគួរទៅស្វាគមន៍អត់ទេប៉ុន្តែពេលខ្លះហួសហេតុពេកយើងជាពលរដ្ឋខ្មែរយើងមានសិទ្ធិមកមើលតើតើនៅក្រុមដែនយើងនឹងមានស្អីខ្លះសំខាន់គឺយើងអត់មកត្រូវឯងគាត់មកថតធម្មតាគាត់យើងហ្មងហើយមកខាត់ខ្ញុំចង់ភ័យអីហើយថៃគាត់មកធ្វើអីគាត់មកចងងាយចងងាយចងងាយខាត់អត់ឲ្យយើងថតតែយើងថតនេះក៏យើងអត់មានទៅធ្វើអីមិនថតតុងជាតិដែរថតតុងជាតិនោះមករវិរវិនោះអត់មានមិនដឹងទៅថតស្អីគាត់សោះអើយជារស្មីអត់យល់ត្រូវបានគេអញ្ចេះគេអញ្ចេះយើងមានបានថា